បាទសូមគោរពនិងជម្រាបសួរត្រង់ពុកម៉ែបងប្អូននៅតាមដែននិយមតាមដានបងប្អូនរមៀននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីនៅក្នុងវេលាខណៈនេះដែរសូមលើកយកនៅអត្ថបទព្រមានថ្មីមេទៀតហើយសម្រាប់ជជុនពុកម៉ែបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាមួយឈុតនេះអ្នកគ្រប់គ្រងសរសើរកៅចានិមលខ្យុតដោយកូនក្មេងតែមុននឹងឈានចូលត្រង់ខ្លឹមសារនៃអត្ថបទខាងក្រោមសូមពុកម៉ែបងប្អូន កុំភ្លេចចុចសាប់ស្ក្រាបលាយនិងស៊ែរម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃសម្រាប់រដូវកាលទី2នេះពិធីការនីកៅចានិមលនៅតែកដោបបានដំណើរជាពិធីការនីប្រចាំកម្មវិធី I am single Cambodia ដោយចាប់ដៃគូជាមួយបរិសង្ហាសុករាស៊ីអ្វីដែលកត់សម្គាល់លេខមុខនៅក្នុងសប្តាហ៍ដំបូងកៅចានិមលបានធ្វើឲ្យអ្នកគ្រប់គ្រងចាប់អារម្មណ៍និងភ្ញាក់ផ្អើលចំពោះការលេងស្ទីលរបស់ពិធីការនីរូបនេះ ចុងក្រោយនេះគេសម្គាល់ឃើញពិធីការនីកៅចានិមលកាន់តែបង្កើតស្ទីលនៃការតែងខ្លួនជាពិសេសសម្រាប់បំពាក់នៅក្នុងកម្មវិធីនីមួយៗមើលទៅពិតជាលេចធ្លោនិងទាក់ទាញជាខ្លាំងយ៉ាងណាមិញនៅក្នុងកម្មវិធីប្រឡងចម្រៀង I am single Cambodia រដូវកាលទី2កាលពីថ្ងៃទី5កន្លងទៅនេះក្នុងឈុតរ៉ូបខ្លីត្រឹមក្បាលជង្គង់បាទប៉ោងប៉ោងបែបយុវវ័យមើលទៅពិតជាស័ក្តិសមជាមួយនឹងរូបរាងតូចស្រឡូនរបស់កៅចានិមលជាខ្លាំងមានការលួនមន់សរសើរស្ទើរគ្រប់គ្នាពីសំណាក់អ្នកគ្រប់គ្រងថាមួយឈុតនេះកៅចានិមលពិតជាគួរឲ្យស្រឡាញ់ស្ទើរមិនដឹងថានាងមានកូននោះទេបើខ្លះថាចុងក្រោយនេះសម្រាប់កៅចានិមលតាក់ទាញស្អាតប្លែកតែម្ដងដោយសារតែទទួលបានការគាំទ្រពីសំណាក់មហាជនជាច្រើនបានធ្វើឲ្យកៅចានិមលលេចមុខមាត់នៅក្នុងទូរទស្សន៍ហងមាសជាខ្លាំង យ៉ាងណាមិញកៅចានិមលនៅតែកដោបបានដំណើរជាពិធីការនីនៅក្នុងកម្មវិធីធំៗរបស់ស្ថានីយ៍ទូរទស្សន៍មួយនេះបានចឹងសម្រាប់អត្ថបទព្រមានដែលតកតងទៅនឹងបណ្ណនាងកាន់បាទសំទុំដែលតកតងទៅនឹងបណ្ណនាងកៅចានិមលក៏មានតែប៉ុណ្្នឹងជាមាត់សូមអរគុណសូមគោរពលា